Bà chẳng cứสำหรับขยมคือขยมทัวขยมปราบราการวิธีปียางสำหรับทัวทำนอการวิธีชมการวิธีตีมุ้ยชมทาพิสอาดยังอ่านทาพิอาดกับบ้านพิสอาดกับบ้านบ่พิสอาดสำเนียงขมายพิอาดสำเนียงเกโอเคนี้บางคนอาจจะโดยขนม Play Store หรือก็ App Store ให้วิธีเปลี่ยนทาพิอาดบ่วิธีเปลี่ยนทาพิอาดวิธีชมวินังบ่นี่คือการวิธีมุ้ยนี้วิชมวินังtớiนังเคยหายบางคนดาวน์โหลดจากเมาส์บ่านี่คือดำใบกัดรูปเพียบนองการดีไซน์ทำนอดบ่าให้การวิธีมือเตี้ยได้ขยมปลาคือ Flyer Maker บ่าโดยคืนนี้บางคนอาจจะดาวน์โหลดการวิธีนั้นปี Play Store หรือก็ App Store ตามโทรศัพท์บางคนได้ดำเนินการโดยประกอบ Android หรือก็ดำเนินการโดยประกอบ iOS บ่านี้bạn sẽ làm bây cùng ai khát bê dú dương từ mơ thà dương pra cam vị thi pi nó làm bây thưa tham no đi mà đánh bà lấy nhom ba phịch án bà nhom ba phịch án hay nhom ta bất nhom miên ru để nhom sạch lệch mà hào vậy mà vận tải nhom chẳng thưa ở mơ tại mà đó sầm rạp bông bầu đã có đại đăng bàនេះគឺ tool របស់វាសម្រាប់យើង edit ផ្សេងមានច្រើនយើងបាទហើយនេះគឺ effect របស់វាបាទសម្រាប់ធ្វើរូបភាពរបស់យើងឲ្យស្អាតអីហ្នឹងបាទហើយខ្ញុំដាក់រូបដើមរបស់ខ្ញុំបាទ effect របស់វាហើយនេះក៏ដូចគ្នាសម្រាប់ធ្វើរូបយើងកែមុខកែមាត់កែច្រមុះអីហ្នឹងបាទឥឡូវវាអត់សម្រាប់ tool របស់កម្មវិធីនេះគឺមានច្រើនមែនតើបាទមានច្រើនឥឡូវខ្ញុំអត់និយាយពី tool ទាំងអស់ហ្នឹងឯងបងប្អូន download មកបងប្អូនរៀនប្រើទៅបងប្អូនប្រកាសចេះហើយបាទឥឡូវខ្ញុំប្រើចំណុចដែលខ្ញុំត្រូវយករូបបាទខ្ញុំត្រូវការរូបភាពរបស់ខ្ញុំនេះរូបមនុស្សនេះខ្ញុំអត់ត្រូវការ background នេះដូច្នេះខ្ញុំត្រូវប្រើប្រាស់កម្មវិធីហ្នឹងដើម្បី select យករូបមនុស្សបាទគឺងាយស្រួលចឹងខ្ញុំ select យកតែម្ដងបាទពាក្យថា select នេះគឺយើងអាច select យកមនុស្សទាំងមូលយកមុខយកសក់យកក្បាលឬក៏យក background បាទហើយកន្លែងគេដាក់ outline នេះបាទគឺគេឲ្យយើងគូសបើយើងមិនចង់ select យកទេយើងអាចគូសវាបែបនេះយកដៃយើងគូសលើនឹងទៅឲ្យចេញអាពណ៌ក្រហមហ្នឹងបាទឧបមាថាខ្ញុំគូសបែបហ្នឹងបាទអញ្ចឹងគឺបានមកអូខេប៉ុន្តែខ្ញុំអត់គូសទេដោយសារតែវាអត់ស្អាតអត់សូវស្អាតដូចយើង select ឥឡូវខ្ញុំ select ហ្មងបាទចឹងខ្ញុំយក person select យកមនុស្សទាំងមូលតែម្ដងកាត់ background វាចោលបាទខ្ញុំចង់បានមនុស្សយកទៅ design ធ្វើ thumbnail អូខេចឹងបងប្អូនអាចថតឲ្យស្អាតមកថតឲ្យស្អាតហើយបងប្អូនយកមកធ្វើទៅបាទឥឡូវយើង save វាខ្ញុំ save វាចូលទៅក្នុង gallery របស់ខ្ញុំបាទចូលទៅក្នុងកន្លែងតាំងរូបភាពបាទឥឡូវហើយនេះមានមួយទៀតខ្ញុំចង់ធ្វើវាដែរគឺខ្ញុំអត់ចង់យក background ទាំងអស់ហ្នឹងទេខ្ញុំចង់យកតែពាក្យថា YouTube thumbnail បាទអញ្ចឹងអានេះខ្ញុំ select អត់កើតទេអញ្ចឹងយើងត្រូវប្រើ outline បាទយើងត្រូវគូសលើវាបាទអញ្ចឹងយើងត្រូវប្រើ outlineបាទឥឡូវបានហើយយើងបានប៉ុណ្ណឹងយើង select មើលតើវាបានស្អាតអត់បាទហើយយើង save វាសិនមើលអូខេអញ្ចឹងឃើញថាប៉ុណ្ណឹងខ្ញុំយកប៉ុណ្ណឹងយើង save វាទៀតវា load add មកច្រើនមែនតើឥឡូវយើង save ចូល gallery ដូចគ្នាបាទយើង save ចូល gallery ដូចគ្នាឥឡូវយើងបានរូបភាព2សម្រាប់យកទៅ design ធ្វើ thumbnail របស់យើងបាទឥឡូវខ្ញុំចេញពីកម្មវិធី PicArt ខ្ញុំទៅបើក Flyer Maker បាទ
បងប្អូនស្គាល់កម្មវិធីណាដែលអាចប្រើប្រាស់បានបាទគឺបងប្អូនប្រើកម្មវិធីហ្នឹងទៅបាទស្រួលសម្រាប់បងប្អូនប៉ុន្តែសម្រាប់វីដេអូមួយនេះគឺខ្ញុំធ្វើសម្រាប់បងប្អូនដែលគាត់មិនមានកុំព្យូទ័រឬក៏គាត់មិនចេះ Photoshop បាទគាត់មានកុំព្យូទ័រដែរតែគាត់អត់ចេះ Photoshop ហើយគាត់ចង់បាន thumbnail របស់គាត់ឲ្យស្អាតដែលបងប្អូនបង្កើតវីដេអូរលុយតាម YouTube ហ្នឹងអញ្ចឹងវិធីធ្វើ thumbnail ងាយដោយទីណាក៏បងប្អូនអាចធ្វើបានដែរមិនចាំបាច់ទៅនៅទីណាទេបាទហើយមិនដល់10នាទីទេគឺយើងបាន thumbnail មួយហើយបាទគឺលឿនមែនតើឥឡូវយើងចូលមកដល់ flyer maker ហើយបាទបន្តមកទៀតខ្ញុំរើស background វាសិនបាទ background វាគឺមានច្រើនបាទបងប្អូននេះនៅខាងលើនេះអក្សរនេះគឺមិននុយ background របស់វាបាទមិននុយ background គឺមានច្រើនមែនតើបងប្អូនចង់រើសយកមួយណាក៏បានដែរបាទតាមចិត្តសម្រាប់ខ្ញុំគឺខ្ញុំយករូបលាតធម្មតាបាទយករូបពណ៌លាតធម្មតាបាទអញ្ចឹងខ្ញុំយកពណ៌ក្រហមដោយសារតែយើងធ្វើ thumbnail ឲ្យ YouTube បាទនេះជានិមិត្តសញ្ញាពណ៌របស់ YouTube ឥឡូវខ្ញុំបានពណ៌ក្រហមហើយខ្ញុំភ្លេចប្រាប់បងប្អូនរើសយក thumbnail ណានៅក្នុងវាមាននៅក្នុងកម្មវិធីនេះគឺវាមានច្រើនយើងធ្វើសម្រាប់អីបាទយើងធ្វើសម្រាប់អីអញ្ចឹងយើងធ្វើសម្រាប់ thumbnail យើងរើស thumbnail នេះឲ្យ YouTube ឯងបាទហ្នឹងគឺវាដាក់មេដាក់ pixel របស់វាមកគឺសម្រាប់ thumbnail ដាក់ទៅពេញស្អាតល្អហ្មងបាទឥឡូវខ្ញុំយក background បាទរើ background មួយនេះហើយបន្ទាប់មកខ្ញុំយករូបភាពដែលខ្ញុំបាន edit វាមិនហ្នឹងបាទរូបភាពនេះខ្ញុំគ្រីសវាមកវាធ្លាក់រូបភាពមកបែបហ្នឹងហើយខ្ញុំចុចលើរូបភាពទៅដើម្បីបរិយាវាចុចលើរូបភាពមកវាមកដល់កន្លែងមួយនេះយើងយកអាសាយនេះ zoom ដើម្បីបរិយាវាឲ្យធំបាទហើយយើងបរិយាវាប៉ុណ្ណឹងបាទឥឡូវខ្ញុំបរិយាវាប៉ុណ្ណឹងចា៎អូរូបភាពនេះខ្ញុំភ្លេចដាក់ border អូខេចាប់ទុកថាប៉ុណ្ណឹងចា៎ហើយខ្ញុំបរិយាវាប៉ុណ្ណឹងបាទតមកទៀតខ្ញុំ add រូបផ្សេងទៀតខ្ញុំចង់ដាក់រូបផ្សេងទៀតនៅក្នុងនឹងដែរគឺរូបដែលយើងយកមិញនេះបាទគឺរូបអក្សរ YouTube នេះចុចគ្លីកទៀតមកបាទអញ្ចឹងដាក់កន្លែងហ្នឹងហើយខ្ញុំបរិយាវាទៀតបាទខ្ញុំបរិយាវាទៀតបាទឥឡូវយើងបានប៉ុណ្ណឹងបាទសម្រាប់រូបភាពនេះគឺបងប្អូនអាច add ដាក់រូបភាពលក្ខណៈសមោលអីបានអាច add សមោលវាបានបាទនៅក្នុង page art មិញហ្នឹងឥឡូវខ្ញុំភ្លេចដាក់អញ្ចឹងខ្ញុំជិលបកទៅវិញឥឡូវយើងសរសេរអ្វីដែលយើងចំណងជើងវីដេអូដែលយើងយកទៅធ្វើ thumbnail ហ្នឹងបាទអញ្ចឹងយើងសរសេរថាងាយវិធីបាទធ្វើ thumbnail ដោយប្រើ smartphone បាទឥឡូវគឺឥឡូវអក្សរវាវែងអញ្ចឹងយើងបរិយាទៅវាបានទូចបាទខ្ញុំចង់ edit អក្សរហ្នឹងឲ្យវាទៅជា2ជួរខ្ញុំដាក់វាជា2ជួរបាទខ្ញុំផាត់វាបន្តិចដើម្បីឲ្យយើងមើលទៅងាយស្រួលអានឲ្យដឹងថាវាតគ្នាបាទឥឡូវយើងដាក់វា2ជួរប៉ុណ្ណឹងបាទខ្ញុំដាក់វាប៉ុណ្ណឹងបាទអញ្ចឹងអក្សរហ្នឹងខ្ញុំដាក់ប៉ុណ្ណឹងដើម្បីបរិយាវាមកឲ្យវាបានធំហើយខ្ញុំបរិយាអក្សរហ្នឹងទៀតបាទខ្ញុំបរិយាអក្សរហ្នឹងទៀតអូខេឥឡូវខ្ញុំរើសពណ៌ដើម្បីដាក់ពណ៌អក្សរហ្នឹងឲ្យវាមើលទៅគេស្រួលអានកុំឲ្យពិបាកមើលឃើញបើអានបើអីខ្ញុំយកពណ៌អក្សរបាទវាស៊ីជាមួយនឹងពណ៌ក្រហមអូខេបាទអញ្ចឹងរូបភាពនេះយើងបាទ
lại dương ban phần nắng trắng nhom kết hai nhom giờ phần nắng ấy nhom kết hai nhom giờ phần nắng ấy lại nhom xèo vậy và trắng nhưng giờ HD máu bóng bóng đã tới cứ pin an tâm đồ xong làm nhóm cứ nhom giờ HD bà lại bị bóng đá bà ní cái dương ban tham non mùi hay trắng dương nhà video messenger bao giờ tới và cứ to luôn bao giờ nó messenger to luôn bao giờ nó làm bài nhiều nghe dương xe bị làm bài nghe dương xeo với cho được khả năng là rụp hẹp bao giờ và lấy dương nhà về tới hái tranh tới và xong tôi sầm đạpปัญหาสุขภาพประสาทบางปอนจมูกเป็นปัญหาจังเวชิดฉุดมาสันบาสำเร็จมันจะบายvà นี่คือรูปเพียบvà ยังเซียวเวมายังเซียวเวโจนขนมรูปเพียบไปอย่างนี้จะได้ยำทัวเวแต่ซาทวิดีโอmuốnยำทัวให้ปีใบวิดีโอมันได้เป็นมินสำเร็จรำคาญเป็นมินสำเร็จเกรำคาญจนได้เวสดับได้ลือสำเร็จรำคาญยำก็สำเร็จจัดหดทำไมได้บ่าจังนี้คือทำนอเลยอย่างทัวมาบ่าทำนอนั้นบ่ายำหนึ่งเรือมุ้ยด่าหนึ่งทำนอวิดีโอมุ้ยนั่งโอเคจังสิ่งคำทาจังไปเจียlàm vớiการวิธีเดียงอาจปราบ้านบาทสำหรับขยมคือขยมปราพิซอาร์ตบ่าบงปอนเราเป็นในขนม Play Store บงปอนบ่าหรือให้นังมวยที่คือ Player Maker บ่ามีการวิธีมวยที่ได้ขยมปราได้บรรจัยบ่าขยมเสิร์ฟปราเต้อันนั้นก็วิสัยบ่าวิบ่านี่คือทำนอหรือคณีเนี่ยบ่าแต่ได้ขยมอัดเสิร์ฟปราได้การวิธีมวยนั่งขยมปราดับปีโนเต้บ่าจะขยมปราได้คำมันเราบ่งปอนได้สกอร์ให้จังเพื่อทำนอเลยสะอาดโดยเก๋ให้อัดเจ็บพอทดสอบอัดไอ้นั่นบ่งปอนบ่าอาจดาวน์โหลดการวิธีปีนั้นจะมาเรียนปรามาเงี้ยเจ๋งนำการปราบ่าโอเค